ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះខ្ញុំបាទទៅលេងខាងសំឡូតចាស់តែឥឡូវនេះបានចេញមកដល់គេហៅថាភូមិស្រែប្រឡកមកដល់ហើយស្រែប្រឡកហើយយើងចេញពីលងពួកមកដល់កន្លែងនេះហៅស្រែប្រឡកតែមកបន្តិចទៀតទៅដល់សាលាឃុំសំឡូតចាស់ហើយផុតពីសាលាឃុំសំឡូតចាស់បានទៅដល់គេហៅថាភូមិសំឡូតចាស់តែម្ដងភូមិសំឡូតចាស់ហ្នឹងគឺភូមិតាំងពីដើមតាំងពីណាពីណីមកគឺឈ្មោះសំឡូតចាស់ចឹងហ្មងហើយទឹកដីភូមិសំឡូតចាស់ហ្នឹងគឺសម្បូរទៅដោយត្រេនច្រើនជាងគេហើយទឹកដីក៏ល្អជាងគេដែរតែមុននឹងចូលដល់ភូមិសំឡូតចាស់ក៏ឆ្លងកាត់មកភូមិពីរភូមិទៀតសិនដែរបាទបងប្អូននេះមកដល់កន្លែងនេះទៅខាងមុខនោះមានផ្លូវបំបែកមួយទៅស្ដាំផ្លូវបំបែកហ្នឹងគឺយើងអាចសម្ដៅទៅ ខាងរ៉ែដែកចេញទៅបាត់ដំបងវិញបាន ចេញទៅរ៉ែដែករួចបុកទៅអឺត្រែងគេហៅថាជាវហ្នឹងនេះផ្លូវបំបែកនេះគេហៅថាជាវហ្នឹងរួចយើងឡើងទៅរតនមណ្ឌលរួចយើងទៅស្ដៅវិញហើយនេះបងប្អូននេះសាលាឃុំសំឡូតចាស់នេះនេះសាលាឃុំសំឡូតចាស់ហើយខាងមុខនេះមានអនុវិទ្យាល័យសំឡូតអញ្ចឹងបងប្អូននេះគឺទីរួមពីមុនបើនិយាយឲ្យចំពីមុនគឺកន្លែងនេះគឺជាទីរួមស្រុកសំឡូតតែឥឡូវដល់ពេលសម័យឥឡូវនេះទីរួមស្រុកសំឡូតគេយកទៅដាក់នៅខាងតាសាញបងប្អូនជួយទស្សនាមើលទស្សនភាពទាំងអស់គ្នាទស្សនភាពអ្នកស្រុកសំឡូតចាស់បងប្អូនមើលមានផ្ទះ ស្អាតទេសភាពស្អាតបងប្អូនរុក្ខជាតិខៀវខ្ចីនៅមកព្រោះមកទឹកដីនេះទឹកដីល្អដីជីវជាតិគេថាសំឡូតដីស្អិតជាប់ចិត្តបានមកហើយចេញទៅវិញមិនរួចទេទេសភាពពេលល្ងាចនាសំឡូតចាស់មកដល់ខាងនេះមានកូនផ្សារទូចមួយផ្សារនេះគេហៅថាផ្សារផ្លូវបំបែកអញ្ចឹងផ្លូវនេះផ្លូវបំបែកជា4បងប្អូនផ្លូវបំបែកទៅខាងស្ដាំនោះគេហៅថាទៅភូមិកន្ទួតទៅត្រង់នេះទៅត្រង់គឺទៅចូលគេហៅថាភូមិបង្រុនតែទៅដល់មុខនោះផ្លូវហ្នឹងក៏វាកោងកាច់ទៅរកជួបគ្នាមួយទៅចំសំឡូតចាស់ហើយក៏កាច់មកជាប់ជាមួយភូមិកន្ទួតនឹងនៅចុងកន្ទុយដែរចាចំណែកឯខាងឆ្វេងនេះគឺផ្លូវទៅយើងខាងអូចន្ទីទៅឆ្អោងទៅខាងអូរថក្រោះភ្នំ400យើងច្រកគេហៅថាច្រក400ព្រំដែនកម្ពុជាថៃនេះបងប្អូននេះខាងស្ដាំនេះគេហៅថាភូមិកន្ទួតទៅត្រង់ទៅបឹងរុនហើយទៅដល់សឡូតចាស់ចំណែកខាងឆ្វេងនោះទៅអូចន្ទីទៅភ្នំ400អញ្ចឹងបងប្អូនចាំទៅមើលខាងមុខនៅភូមិបឹងរុនហើយនិងភូមិសំឡូតចាស់ហ្នឹងវាសម្បូរទៅដោយដំណាំអីខ្លះនេះបងប្អូនអើយនេះមកដល់ទៅនេះភូមិបឹងរុននេះបងប្អូនមើលនោះខាងឆ្វេងដៃនោះឃើញហ្នឹងតែគ្រាន់ល្ងិតហើយស្មាននេះល្ងិតហើយម៉ោង6ជាងហើយសិតតែដើមទុរេនណាបងប្អូនសិតតែទុរេនហើយនេះខាងមកខាងស្ដាំដៃនេះឃើញខ្ពស់ហ្នឹងដើមសាវម៉ាវហើយនេះទៅត្រង់តិចទៀតទៅដល់សឡូតចាស់ឥឡូវហើយស្អាតបងប្អូននេះផ្លូវឥឡូវស្អាតណាស់អត់ដូចពីមុនទេឥឡូវគេអភិវឌ្ឍស្ទើរគ្រប់កន្លែងអស់ឥឡូវអត់ដូចកាលសម័យមុនផ្លូវវានៅពិបាកឥឡូវអត់ទេស្រួលណាស់នេះកោងកាច់កោងទៅស្ដាំចេះវិញទៅតិចទៀតទៅដល់សំឡូតចាស់បងប្អូនមុនសិតតែដើមសិតតែដំណាំឈើធំធំដំណាំឈើហូបផ្លែធំធំអូយទេសភាពស្អាតណាស់បងប្អូនអើយសម្បូរទៅដោយដំណាំឈើធំធំ សុទ្ធតែទុរេនតែទូរស័ព្ទខ្ញុំថតអត់កើតទេបងប្អូនទូរស័ព្ទសេរីចាស់សេរីចាស់យូរឆ្នាំហើយបាទចូលចិត្ត10ឆ្នាំហើយទូរស័ព្ទខ្ញុំអញ្ចឹងថតទៅវាព្រិលព្រិលមកអីអត់ដឹងទេមើលនោះសុទ្ធតែទុរេនឆ្វេងដៃស្ដាំដៃសុទ្ធតែទុរេននោះមានចេកដំណាំចេកតែជាប់ផ្លូវតែមួយជួរមួយជួរដើមចេកហ្នឹងទេផុតពីមួយជួរហ្នឹងគឺនេះហើយគឺទុរេនសៅម៉ៅទុរេនសៅម៉ៅមកស្រុកនេះគឺសម្បូរតែអញ្ចឹងទេខាងស្ដាំដៃនេះគឺសាលាបឋមសិក្សានោះបងប្អូនអូទុរេនដល់កទុរេនហើយដល់ចិត្តហើយនោះមើលសំបីទូចទូចនោះក៏ទុរេនដែរនោះទូចទូចហ្នឹងទុរេនគេធ្វើឡើងស្អាតគេកាត់ស្មៅកាត់អីស្អាតណាបងប្អូនអើយនេះនោះសៅម៉ៅមកជួរខាងមុខតែខាងក្រោយម្លងពីមកជួរហ្នឹងសិតតាទុរេននេះដើមទុរេននេះធំធំនេះអូធំអានេះចូល20ឆ្នាំមិនដឹងបាទនេះបងប្អូននេះដល់ខាងមុខនេះត្រឹមព្រំបទលភូមិបឹងរុននិងភូមិសំឡូតចាស់នេះត្រឹមផ្លូវកោងនេះកាច់កោងទៅខាងមុខនោះគឺគេហៅថាភូមិសំឡូតចាស់តែអាត្រឹមកោងទៅខាងក្រោយខ្នងខ្ញុំវិញគេហៅថាភូមិបឹងរុននេះបងប្អូនជួយមើលទាំងអស់គ្នាទស្សនភាពនៃភូមិសំឡូតចាស់នៅពេលល្ងាចនោះបងប្អូននៅខាងក្រោយផ្ទះហ្នឹងសិតតែតំណាំទុរេនទេតែមើលអត់ឃើញនោះបើមើលនឹងភ្នែកផ្ទាល់ឃើញសិតតែទុរេនតែរំមើលចេះអត់សោះនេះមានទុរេនមានសៅម៉ៅនៅចន្លោះគ្នានោះស្អាតណាស់លោកអើយបងប្អូនមើលឃើញនោះឈើឃើញឈើដូចដើមឈើសិតតែទុរេននេះណាបងប្អូនសិតតែដើមទុរេននេះទុរេនមើលនោះទុរេនសៅម៉ៅទុរេនសៅម៉ៅតំណាំនេះស្ដាំដៃឃើញធំសិតតែទុរេនហើយខាងមុខផ្លូវបំបែកជា4នោះផ្លូវបំបែកជា4ហ្នឹងត្រឹមព្រំបទលបំបែកហ្នឹងខាងស្ដាំដៃហ្នឹងគេហៅថាភូមិកទួតហើយទៅមុខទៀតឆ្លងទៅមុខតិចទៀតនោះគេហៅថាភូមិស្រែពលឺហើយខាងស្ដាំដៃនេះកន្លែងភូមិគ្រឹះរបស់អ្នកស្រីអ៊ីនជូលីណាតួ Hollywood ហើយខាងភ្នំនេះគេហៅថាភ្នំតាខេះភ្នំខាងមុខគេហៅភ្នំតាខេះភ្នំហ្នឹងវែងធំតែភ្នំតាខេះហ្នឹងក៏តំបន់អភិរក្សដែររបស់អ្នកស្រីគាត់អភិរក្ស។